ណាសាធុសាធុទានដូចបានបង្ហាញគឺប្រមូលគាថាមួយមានទៀតហើយណាតេតងជាមួយនឹងខាងបញ្ចុះមានស្លឹកណាបញ្ចុះចាជាស័កជាយួនឲ្យបានទាំងអស់ទៀតណាកណាឲ្យសូមគោរពជម្រាបសួរបងប្អូនកូនចៅដែលចូលទស្សនានៅក្នុងវីដេអូកុំភ្លេចជួយ share Subscribe ម្នាក់ផងក្នុងការចែកម្លែកទៀតណាហើយក៏សូមមេត្តាស្ដាប់រហូតដល់ចប់ហើយក៏សូមអរគុណនិងថ្លែងអំណរគុណចំពោះបងប្អូនកូនចៅព្រះសង្ឃគ្រប់ព្រះអង្គដូចជាបងប្អូនក្នុងស្រុកក្រៅស្រុកណាដែលបានផ្ដល់ការឧបត្ថម្ភជាសទ្ធាណាចំពោះខ្ញុំណាខ្ញុំចំពោះតែកាហ្វេណាហើយសម្រាប់ការដឹងគុណឧបជាណាសាធុសាធុមិនថាទីចិត្តទីឆ្ងាយខាងថៃខ្មែរយើងនៅខាងថៃនោះក៏ច្រើនហើយបងប្អូននៅខាងក្រៅស្រុកកណាក៏មានខ្លះណាក្នុងស្រុកណាក៏មានខ្លះកណាហើយសង្ឃឹមថ្ងៃណាមួយបាទនឹងបានជុំជំនុំគ្នាក្នុងការធ្វើកិច្ចកម្មវិធីណាមួយណាឲ្យបានល្អប្រសើរកណាទាំងអស់គ្នាកណាហើយក៏សូមគ្រប់នមស្ការក្រាបបង្គំគុណម្ចាស់គ្រប់ព្រះអង្គគ្រប់ទីវអារាមថាទៅនៅខាងកម្ពុជាលើកម្ពុជាក្រោមនិងកម្ពុជាកណ្ដាលកណាហើយក៏សូមគ្រប់ជម្រាបណាលឹកបងប្អូនកូនចៅទាំងអស់ណាឲ្យបានអញ្ជើញណាចូលមកទស្សនាមើលនៅក្នុងវីដេអូណាកុំភ្លេចជួយ share ណាហើយក៏ចែកម្លែកជាបន្តជាមួយពគាថាយើងផងដែរហើយក៏សូមជូនពរបងប្អូននៅក្នុងណាប្រទេសថៃនិងប្រទេសទាំងអស់ដទៃទៀតមួយរយៈក្រោយនេះមានរឿងហេតុណាជួយដីកើតឡើងក៏មានសោកនាដកម្មណាដល់គ្រប់ប្រទេសដែលធ្ងន់ធ្ងរជាងគេគឺប្រទេសភូមាណាក៏សែនសង្វេគណាស់ទៀតហើយដែលភាគច្រើននៅក្នុងប្រទេសភូមាគឺជាព្រះសង្ឃដែលជាអ្នកត្រូវត្រង់ក្នុងវិស័យពុទ្ធសាសនាយើងណាมันគួរអកុសលបែបនេះសោះខ្លះហើយហេតុនេះហើយដែលខ្ញុំណាខ្ញុំតែងតែមានរឿងហេតុភ័យខ្លាចរឿងជាច្រើនដែលតកតងជាមួយនឹងគ្រោះធម្មជាតិដែលสนំពោជាច្រើនថាបងប្អូនកម្ពុជាខ្មែរយើងនឹងគ្នាចូលរួមដាំដើមឈើបានច្រើននៅតាមបណ្ដាផ្ទះណាស្រុកភូមិទួលភ្នំណាវាលកាលណាដែលយើងអាចដាំបានទេណាព្រោះយើងបង្ការទៅលើគ្រោះទុរភិក្សមានហេតុ4ប្រការដោយទឹកដីភ្លើងខ្យល់កណាគឺយើងយ៉ាងណាក៏បិទអីនឹងហេតុការកើតឡើងដោយសារដើមឈើក៏ពិតមែនដីភ្លើងទឹកមែនប៉ុន្តែគាត់ថាដើមឈើវាជាគ្រឿងមួយទប់ទល់នៅខ្យល់ផ្សេងផ្សេងណាដូចជាទឹកចំនួនក៏ទឹកក៏ព្រៃឈើអាចជាចំណតចតទប់ទំនប់ណាមួយផ្នែកខ្យល់ក៏ដើមឈើអាចជួយទប់បង្វែរខ្យល់មួយផ្នែកចឹងទេហេតុនេះហើយដែលយើងគប្បីនឹងនឹមគ្នាដាំដើមឈើទី1ទី2ដើមឈើនេះក៏ជាអាចជួយណាជួយយើងឲ្យបានបង្កើតបាននៅសីតុណ្ហភាពជាលំនឹងណាមិនមានការក្តៅលើកម្រិតកណាហើយក៏សូមបង្វែរមកលើប្រមួនយើងវិញដែលមួនយើងនេះគឺកណាមួននេះគឺយើងតាក់ទងជាមួយនឹងអឺខាងចាបញ្ចុះហ្នឹងគឺយើងនិមិហិសុតាំងណាអ្នកជាលិទយៈសិទ្ធិសិកៈកណាដែលពីមុនមកយើងធ្លាប់មានតែនិជាលិតិណាតែប្រមួននេះលោកមាននិជាលិតិនិជាលិទយៈណាណានឹងគឺមានគឺយៈហ្នឹងគឺខ្លាំងអស្ចារ្យលើសលប់ណា អញ្ចឹងគឺមិនមែនខុសទេទេណាគឺមុនលោកបុរាណដែលលោកកំណត់កត់ត្រាមកគឺមិនជាខុសទេ តែយើងទេជាអ្នកស្វែងយល់មិនដល់ឬសិក្សាមិនដល់ណាអញ្ចឹងទេខ្ញុំកណាខ្ញុំសូមណាបង្ហាញតែប៉ុណ្ណេះទៅចុះសម្រាប់បងប្អូនកូនក្មួយដែលចូលមកទស្សនាដែលចង់គុណគូជួបជតារិស័យឬចង់មើលពីគ្រោះនាមប្រចាំឆ្នាំបងប្អូនកូនចៅកណាមួយមួយទៀតបងប្អូនកូនចៅដែលចង់បានក្បួនតម្រាផ្សេងផ្សេងតាក់ទងនឹងខាងសិទ្ធិការហោរាតហោរាកណាអាចតាក់ទងខ្ញុំកណាខ្ញុំបានទៀតណាកណាខ្ញុំកណាខ្ញុំនឹងចែកម្លេចបន្តបន្ទាប់កណាទី1ទី2ខាងក្បួនតម្រាយួនឋានផ្សេងផ្សេងអាចតាក់ទងខ្ញុំកណាខ្ញុំបានទៀតណាកណាហើយមានតែប៉ុណ្្នឹងទេក៏សូមគោរពជូនពរបងប្អូនកូនក្មួយជាសនុកសុខល្អសុខកាយសប្បាយចិត្តសុខដេកសុខដាសុខឈរសុខអង្គុយកណាពីខ្ញុំកណាខ្ញុំសូមគោរពជម្រាបលាសូមក្រាបបង្គំលាកណាសាធុសាធុ។